សូមជម្រាបសួរលោកកុកថាបាទបាទសូមជម្រាបសួរបាទបើតាអ្វីដែលខ្ញុំបានដឹងលោកកុកថាតែងតែរៀបចំផែនការជីវិតខ្លួនឯងនឹងជារៀងរាល់ឆ្នាំហើយនៅដើមឆ្នាំលោកបានសរសេរនៅអ្វីដែលលោកនឹងត្រូវធ្វើហើយនៅចុងឆ្នាំនឹងគឺលោកចាប់ផ្ដើមឆ្លងបញ្ចាំងមើលថាអាចសម្រេចតាមផែនការដែលលោកបានកំណត់នឹងអត់ហេតុអីបានជាលោកចាំបាច់ត្រូវធ្វើផែនការជីវិតបែបនេះបាទវាជារឿងដ៏សំខាន់បំផុតនៅក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់មុនពេលដែលយើងទៅចែកគ្នាអំពីការធ្វើផែនការមួយឆ្នាំមួយឆ្នាំយើងម្នាក់ម្នាក់ត្រូវតែដឹងច្បាស់ថាខ្លួនយើងមានគោលដៅជីវិតដ៏ធំបំផុតថ្ងៃចុងក្រោយរបស់យើងយើងចង់ក្លាយទៅជាអីនៅពេលដែលយើងច្បាស់អានឹងសិនទើបយើងអាចយកវាយកមកបំបែកធ្វើជាផែនការប្រចាំឆ្នាំបានបើសិនបើយើងអត់ច្បាស់យើងអត់ដឹងយើងអត់ស្គាល់ខ្លួនឯងច្បាស់ថាយើងចង់ក្លាយទៅជាអីនៅថ្ងៃអនាគត20ឆ្នាំទៀត30ឆ្នាំទៀត40ឆ្នាំទៀតនៅថ្ងៃពេលដែលយើងចិត្តស្លាប់ទៅយើងអត់ដឹងថាយើងចង់ទៅជាអីផងយើងពិបាកនៅក្នុងការធ្វើផែនការប្រចាំឆ្នាំនេះខ្ញុំលើកឧទាហរណ៍យ៉ាងសាមញ្ញបើសិនបើយើងឡើងឡានយើងអត់ដឹងថាយើងត្រូវទៅខេត្តកំពង់សោមឬក៏យើងត្រូវទៅកំពតទៅមណ្ឌលគិរីឬក៏សៀមរាបបើសិនជាយើងអត់ដឹងអានឹងច្បាស់ចកោតឡានរបស់យើងគឺយើងពិបាកដំណើរការទៅហើយបើថាយើងអត់ច្បាស់អញ្ចឹងយើងជិះចោះជិះឡានរេចោះរេឡានពេលខ្លះត្រូវបកត្រឡប់មកវិញអញ្ចឹងវាខាតពេលវេលាខាតធនធានខាតសាំងដូចគ្នាជីវិតរបស់ពួកយើងម្នាក់ម្នាក់របស់យុវជនទាំងអស់គ្នាគឺវាមានតម្លៃជាពិសេសពេលវេលាហ្នឹងហ្មងអញ្ចឹងយើងកុំឲ្យខាតពេលវេលាយើងត្រូវឲ្យច្បាស់ថាគោលដៅរបស់យើងនៅក្នុងជីវិតរបស់យើងចង់ខ្លាយទៅជាអីនេះច្បាស់នឹងហើយទើបអាផែនការក្នុងមួយឆ្នាំមួយឆ្នាំយើងយកមករៀបចំវាទើបមានភាពងាយស្រួលលោកអាចជម្រាបបានទេថាអ្វីជាផែនការជីវិតនៅក្នុងជីវិតរបស់លោកដែលលោកបានកំណត់ហើយសូមលោកលើកជាឧទាហរណ៍ជាក់ស្ដែងហើយនឹងអនុវត្តវានឹងបានកម្រិតណាដែរបេសកកម្មជីវិតរបស់ខ្ញុំដែលខ្ញុំបានរកវាឃើញកាលពីប្រហែលឆ្នាំមុនខ្ញុំបានចំណាយពេលវេលាដើម្បីសិក្សាពីខ្លួនឯងច្រើនដែរហើយទីបំផុតខ្ញុំស្វែងរកនៅចម្លើយមួយសម្រាប់ជីវិតរបស់ខ្ញុំគឺទីមចប់របស់ខ្ញុំគឺខ្ញុំចង់ធ្វើអីគ្រប់សពបែបយ៉ាងដើម្បីធ្វើឲ្យយុវជនខ្មែរមានការអប់រំខ្ពស់មានសមត្ថភាពហើយនឹងក្លាយទៅជាសហគ្រិនជោគជ័យបានច្រើនលោកត្រូវការរយៈពេលប្រមាណឆ្នាំដែរដែលលោកបានមានប្រសាសន៍ថាប្រមាណឆ្នាំមុនលោកទើបតែស្វែងរកគោលដៅជីវិតរបស់ខ្លួនឯងឃើញនឹង10ឆ្នាំឯងដែលខ្ញុំបានធ្វើកិច្ចការងារទាំងអស់ហ្នឹងតាំងពី2006បាទអញ្ចឹង10ឆ្នាំជាងឯងដែលខ្ញុំបានដឹងខ្លួនឯងច្បាស់ថាខ្ញុំចង់ធ្វើអីខ្ញុំចង់សម្រេចអីនៅថ្ងៃអនាគតជាពិសេសមុនពេលដែលខ្ញុំលាចាកពីលោកហ្នឹងលោកអាចជម្រាបបានទេថាយើងត្រូវធ្វើម៉េចទើបអាចដឹងថាយើងស្វែងរកគូដៅជីវិតរបស់ខ្លួនឯងឃើញត្រូវប្រើវិធីសាស្ត្របែបណាត្រូវសិក្សារៀនសូត្រយ៉ាងម៉េចដែរបាទវាជាចំណុចមួយដែលពិបាកនៅក្នុងការបញ្ជាក់ថាត្រូវធ្វើយ៉ាងណាអ្នកដែលគាត់ជំនាញឬក៏ទស្សនវិទូគាត់បានលើកឡើងហើយនៅក្នុងជីវិតរបស់យើងមានថ្ងៃដ៏អស្ចារ្យចំនួន2ថ្ងៃអស្ចារ្យទី1គឺជាថ្ងៃដែលយើងបានកើតនៅលើភពផែនដីនឹងហើយថ្ងៃដ៏អស្ចារ្យបំផុតទី2គឺជាថ្ងៃដែលយើងដឹងថាតើយើងរស់នៅក្នុងភពផែនដីនឹងដើម្បីអីអញ្ចឹងយុវជនពួកយើងម្នាក់ម្នាក់ជាពលរដ្ឋយើងម្នាក់ម្នាក់ត្រូវដឹងខ្លួនឯងថាតើយើងរស់នៅនេះយើងមិនមែនរស់ដើម្បីរស់ឬក៏រស់ដើម្បីហូបទេបាទយើងត្រូវដឹងខ្លួនឯងថាតើយើងរស់ដើម្បីអ្វីយើងស្វែងរកនៅអត្តន័យខ្លឹមសារនៃជីវិតរបស់ពួកយើងម្នាក់ម្នឹងឲ្យបានច្បាស់ហើយអាហ្នឹងវាពិបាកនៅក្នុងការហៅតតិចណាក៏ប៉ុន្តែយើងអាចសិក្សាស្វែងយល់ពីខ្លួនឯងឲ្យបានច្រើនយើងសិក្សាពីអត្តចរិតរបស់ខ្លួនឯងយើងសិក្សាពីចំណង់ចំណូលចិត្តរបស់ខ្លួនឯងតើតើភាគច្រើនយើងចូលចិត្តធ្វើអីចូលចិត្តចំណាយពេលវេលាជាមួយនឹងមនុស្សឬក៏ជាមួយនឹងសម្ភារៈជាមួយនឹងកុំព្យូទ័រអញ្ចឹងឡាក់ឡាក់ជាទូទៅគេមានជាឆែកលេខរបស់គេនៅក្នុងការសួរខ្លួនឯងជាពិសេសគេបែងចែកគេដឹងថាខ្លួនគេជាប្រភេទមនុស្សបែបសង្គមឬក៏ជាមនុស្សប្រភេទបែបជំនួញឬក៏ពេលខ្លះគេសិក្សាមកគេឃើញថាមនុស្សនឹងជាប្រភេទមនុស្សបែបជំនួញសង្គមមានថាមនុស្សនឹងចង់រស់ស៊ីខ្លះផងហើយចង់ជួយសង្គមចង់រស់ស៊ីដើម្បីរួមចំណែកក្នុងការជួយសង្គមអីចឹងឡាក់ឡាក់អញ្ចឹងយើងត្រូវតែចំណាយពេលវេលាសិក្សាពីខ្លួនឯងឲ្យបានច្បាស់លាស់
ហើយអានឹងពិបាកមានតែតិចខ្ញុំមានតែចេះវិញខ្ញុំលើកទឹកចិត្តថាយុវជនអីជាពិសេសយើងចំណាយពេលវេលាច្រើនជាមួយនឹងមនុស្សផ្សេងៗគ្នាជាពិសេសចូលរួមការងារសង្គមឲ្យបានច្រើនចូលរួមវគ្គបណ្ដុះបណ្ដាលឲ្យបានច្រើនចូលរួមកម្មវិធីសប្បុរសធម៌ឲ្យបានច្រើនដើម្បីយើងដឹងថាមានប្រភេទការងារបែបណាទម្រង់ការងារបែបណាដែលយើងពេញចិត្តយើងស្រឡាញ់វាហើយយើងចង់ចំណាយពេលវេលារបស់យើងនឹងដើម្បីវារហូតតទៅអាហ្នឹងវានឹងអាចធ្វើឲ្យយើងស្វែងរកឃើញអាគោលដៅជីវិតរបស់យើងនឹងដោយមិនដឹងខ្លួនបាទលោកកុកថាអាចលើកជាឧទាហរណ៍ជាក់ស្ដែងបានទេថានៅឆ្នាំ2017-2018នេះលោកបានកំណត់ផែនការជាអត្ថប្រយោជន៍អ្វីខ្លះហើយលោកបានអនុវត្តជោគជ័យកម្រិតណាដែរឆ្នាំ2018ខ្ញុំបានដាក់ផែនការរបស់ខ្ញុំដែលយោងទៅតាម4ផ្នែកធំៗយកមកធ្វើជាផែនការលំអិតទី1ខ្ញុំយកទិសស្អីសមចលគេសមចលលហ្នឹងដែលខ្ញុំរៀនពីលោកគ្រូកុមារហ្នឹងសគឺមានសុខភាពបាទមហ្នឹងគឺមិត្តភាពចគឺចំណេះវិជ្ជាហើយនឹងលោហ្នឹងគឺលុយឬក៏ហៅថាហេតុអញវត្ថុអីចឹងទៅបាទជារួមគឺខ្ញុំបានសម្រេចគោលដៅជាផែនការហ្នឹងបាន 95% ខ្ញុំលើកឧទាហរណ៍ថាខ្ញុំដាក់ផែនការជីកកង់3000គីឡូដីនៅក្នុងឆ្នាំ2018ហ្នឹងចាក់ស្ដែងខ្ញុំជីកបាន3000គីឡូជាងបាទចំផែនការហ្នឹងគឺបានសម្រេចតកតងរឿងហេតុអញវត្ថុតកតងរឿងលុយអីចឹងគឺខ្ញុំបដិញ្ញាថាខ្ញុំធ្វើមិនបកកើនចំណូលរបស់ខ្លួនឯងហ្នឹងឲ្យលើសមុន 50% បាទចាក់ស្ដែងខ្ញុំធ្វើបានលើសពីមុនគុណនឹង5តកតងចំណេះវិជ្ជាគឺខ្ញុំបានអានសភៅអត់បានដូចផែនការទេដាក់ផែនការអានសភៅ20ក្បាលតែចាក់ស្ដែងអានបាន11ក្បាលបាទអញ្ចឹងវាតិចជាងផែនការក៏ប៉ុន្តែខ្ញុំបានចំណាយពេលវេលាច្រើនជាមួយនឹងបណ្ដាញផ្សេងៗជាច្រើនហើយខ្ញុំបានបង្កើតនៅគម្រោងវិនិយោគហើយនឹងចំនួនមួយចំនួនទៀតដែលវាស្ថិតនៅក្នុងចកោមការងាររបស់ក្រុមសំអញ្ចឹងជារួមខ្ញុំអាចនិយាយថាវា 95% ដែលខ្ញុំពេញចិត្តនៅអ្វីដែលវាកើតឡើងនៅពេលដែលយើងបានកំណត់ផែនការមួយជាក់លាក់ហើយសម្រាប់លោកកុកថានៅពេលដែលយើងអនុវត្តវាងាយស្រួលឬក៏មិនងាយស្រួលទេដំបូងឡើងអាចរៀងពិបាកបន្តិចជាពិសេសនៅពេលដែលយើងទំតាចាប់ផ្ដើមនៅក្នុងការធ្វើផែនការប្រចាំឆ្នាំរបស់ខ្លួនឯងព្រោះយើងអត់ទាន់ដឹងសមត្ថភាពរបស់យើងលទ្ធភាពប៉ុណ្ណាទេខ្ញុំលើកឧទាហរណ៍ថាខ្ញុំដាក់ផែនការធាក់កង់ក្នុងមួយឆ្នាំ3000គីឡូពេលធ្វើដំបូងយើងអត់ដឹងថាខ្លួនយើងជិះបានប៉ុន្មាននៅក្នុងកម្រិតណាមួយឯងក៏ប៉ុន្តែបើសិនជាឆ្លងផុតមួយឆ្នាំហើយមានន័យថាពេលដើមឆ្នាំយើងធ្វើផែនការពេលចុងឆ្នាំយើងមើលជាទស្សនវិជ្ជារួមវិញតែតើអ្វីដែលយើងបានធ្វើផែនការហ្នឹងវាសម្រេចបានប្រមាណភាគរយឧទាហរណ៍ថាយើងដាក់ផែនការអានសៀវភៅ10ក្បាលតែជាក់ស្ដែងអានបាន15ឯងអញ្ចឹងនៅពេលដែលយើងធ្វើផែនការឆ្នាំបន្ទាប់អត់ត្រូវដាក់10ឬក៏20 30អីទេយើងត្រូវមើលអាសមត្ថភាពរបស់យើងណាហើយនឹងស្ថានភាពជាក់ស្ដែងរបស់យើងថាតើក្នុងឆ្នាំបន្ទាប់យើងនឹងមានពេលវេលាគ្រប់គ្រាន់សម្រាប់ការងារឬក៏ផែនការមួយនឹងអត់ឬក៏វាជាអត្ថភាពអត់អញ្ចឹងណាបាទឬក៏យើងគួរតែឆ្នាំក្រោយត្រូវកាត់បន្ថយវាវិញបាទអញ្ចឹងដំបូងយើងពិបាកហើយរៀងអញ្ញាញ៉ៃបន្តិចក៏ប៉ុន្តែនៅពេលដែលយើងត្រឡប់ធ្វើវាទៅយូរយូរទៅវាដូចទៅជាការងារប្រចាំថ្ងៃចង់និយាយថាវារូទេបាទវាស្វ័យប្រវត្តិអត់មានអីពិបាកនៅក្នុងការធ្វើផែនការទេអ្វីដែលពិបាកគឺការអនុវត្តសម្រាប់គ្រូលោកកុកថាដែលអនុវត្តទៅតាមផែនការដែលបានកំណត់ហ្នឹងលោកមើលឃើញអំពីកត្តាខាងក្នុងខ្លួនឯងឬក៏កត្តាខាងក្រៅអ្នកជំរុញខាងក្រៅហ្នឹងមានឥទ្ធិពលខ្លាំងជាងដើម្បីឲ្យការអនុវត្តផែនការដែលយើងបានកំណត់ហ្នឹងទទួលបានជោគជ័យហើយគឺសម្រាប់ផែនការបានបាទហ្នឹងគឺខ្លួនយើងផ្ទាល់ហ្នឹងឯងបាទខ្លួនយើងជាអ្នកកំណត់គ្រប់សពបែបយ៉ាងខ្លួនយើងជាអ្នកអនុវត្តវាគ្មានអ្នកណាមកអនុវត្តផែនការដែលយើងដាក់ខ្លួនឯងទេវាអាចមានឥទ្ធិពលបន្តិចបន្តួចក៏ប៉ុន្តែទោះបីឥទ្ធិពលហ្នឹងគឺក៏មិនអាចមានផលប៉ះពាល់មកលើអ្វីដែលយើងបានដាក់ផែនការដែរវាស៊ីសងលើយើងទេឥឡូវខ្ញុំលើកឧទាហរណ៍យើងថាយើងចង់ធាក់កង់យើងថាយើងហាត់ប្រាណយើងចង់ធាក់កង់តែមេឃភ្លៀងលេខមេឃភ្លៀងយើងទៅបន្ទុះភ្លៀងមិនកើត
យើងនៅក្នុងផ្ទះនេះយើងរកវិធីសាស្ត្រធ្វើម៉េចហាត់ប្រាណឲ្យបានបាទយើងអាចឡើងចណ្ដាលយើងអាចមានអាប្រដាប់លើកដំដៃយើងអវងក៏បានអីក៏បានយើងធ្វើម៉េចឲ្យវាមានជាសកម្មភាពយើងកាត់បន្ថយអាការយល់លេះចឹងជារួមផែនការសម្រាប់ជោគជ័យឬមិនជោគជ័យគឺដោយសារខ្លួនយើងឯងព្រោះពេលយើងធ្វើផែនការអត់មានណាគេបខំប្រាប់យើងថាកុកខ្លែងត្រូវជី5000គីឡូអត់មានត្រូវដាក់ផែនការ3000ទេណាត្រូវតែ5000មិនមែនទេខ្លួនយើងជាអ្នកកំណត់យើងចង់ដាក់500គីឡូក៏បានដែរសំខាន់ធ្វើវាឲ្យបានលោកកុកថាប៉ះសិនបើយុវជនយើងបានកំណត់ផែនការទៅតាមអ្វីដែលពួកគាត់ចង់បាននៅពេលដែលគាត់កំណត់ហ្នឹងប្រហែលជាគាត់ហ្នឹងអាចសម័យនឹងឃើញថាគាត់ធ្វើទៅនឹងជោគជ័យបែបនេះមួយជាពីរជាក់ស្ដែងនៅពេលដែលគាត់អនុវត្តជាក់ស្ដែងមិនបានដូចអ្វីដែលគាត់បានកំណត់ហ្នឹងហាក់បីដូចជាធ្វើគាត់ហ្នឹងដាក់ទឹកចិត្តទៅវិញបាទអាហ្នឹងវាអាចអញ្ចឹងហើយអញ្ចឹងបាននៅពេលដែលយើងកំណត់ផែនការយើងត្រូវចេះកំណត់ផែនការផែនការវាត្រូវរៀងលម្អិតបន្តិចឥឡូវខ្ញុំលើកឧទាហរណ៍បើសិនជាយើងបដោតរឿងសុខភាពដល់ពេលផែនការរបស់យើងនឹងថាខ្ញុំនឹងហាត់ប្រាណឲ្យបានច្រើនអាហ្នឹងមិនមែនជាផែនការទេផែនការហាត់ប្រាណឲ្យបានច្រើនច្រើនមិនខ្មិចបាទយកអីមកវាស់យកអីយកមកស្ទង់បាទរកអញ្ចឹងយើងត្រូវកែសម្រួលយើងត្រូវដាក់ចេះថាខ្ញុំត្រូវហាត់ប្រាណបានមួយអាទិត្យបានមួយថ្ងៃអញ្ចឹងទៅឬក៏ថាខ្ញុំត្រូវធាក់កង់ឲ្យបាន2000គីឡូអញ្ចឹងទៅគេត្រូវមានការវាស់វែងឲ្យបានច្បាស់ឲ្យវាលម្អិតបាទឧទាហរណ៍ថាខ្ញុំនឹងអានសភៅឲ្យបានច្រើនអានទៅច្រើនប៉ុណ្ណាមួយក្បាលក៏ថាច្រើនពីរក្បាលក៏យើងអាចថាអញ្ចេះថាអញ្ចោះចុះអំដែរបើសិនថាខ្ញុំនឹងអានសភៅឲ្យបាន5ក្បាលឬក៏ខ្ញុំនឹងអានសភៅឲ្យបាន12ក្បាល12ក្បាលបើសិនយើងចែកនឹងមួយឆ្នាំវាស្មើនឹង1ខែ1ក្បាលអញ្ចឹងយើងខ្លួនយើងដឹងទៅទិញមួយក្បាលមកធ្វើមិនថ្ងៃមួយអានចិត្តដល់ថ្ងៃទី30ហ៊ានថាសល់សិលឹកហៀងច្រើនអានឲ្យឆាប់ចប់ធ្វើមិនអស់មួយខែហ្នឹង30ថ្ងៃហ្នឹងអានឲ្យចប់សម្រាប់ផែនការពេលចូលដល់ខែទី2អានសភៅមួយក្បាលទៀតដល់ពេលទីចប់យើងនឹងអានចប់12ក្បាលដូចអ្វីដែលយើងផែនការលើសជាការប្រសើរហើយអាណាដែលយើងធ្វើអត់បានសម្រាប់វាពេញលេញតែវាអាចបាន 80% 90% យើងត្រូវយកវាញុំមកឆ្លោះចាំងឡើងវិញថាហេតុអីបានវាអត់បានសម្រាប់តាមផែនការហ្នឹងណាយើងមិនមែនបាក់ទឹកចិត្តវត់ទេព្រោះយើងត្រូវមើលវាធ្វើអាណាផ្សេងដែលល្អប្រសើរជាងហ្នឹងអាផ្សេងវាធ្វើបានល្អតែអាហ្នឹងហេតុអីផែនការមួយហ្នឹងវាអត់សូវបានសម្រាប់យើងត្រូវហៅមូលហេតុរបស់វាបាទមកពីលក្ខខណ្ឌអីមួយមកពីហេតុផលណាមួយយើងត្រូវដាក់ផែនការឆ្នាំក្រោយយើងត្រូវធ្វើម៉េចឲ្យវាកាន់តែស៊ីជម្រៅវាងាយស្រួលក្នុងការសម្រាប់បានណាជាសម្ួរចុងក្រោយរបស់ខ្ញុំលោកកុកថាជាអ្នកអនុវត្តជាក់ស្ដែងបានយ៉ាងជាប់លាប់ហើយជាអ្នកដែលធ្វើការងារជាមួយយុវជនច្រើនមែនទែនតើលោកមានគំនិតយោបល់បទពិសោធន៍អ្វីទាក់ទងទៅនឹងការអភិវឌ្ឍសមត្ថភាពនិងការរៀបចំផែនការជីវិតនេះទៅដល់យុវជនបាទផែនការជីវិតគឺជារឿងសំខាន់ណាស់សម្រាប់យុវជនសម្រាប់បងប្អូនរបស់យើងទូទៅហ្នឹងវាអត់ខុសអីហេតុអីនៅតាមដងវិថីតាមផ្លូវទៅខេត្តអីហ្នឹងគេមានអាបកូលថ្មដាក់ប្រមាណគីឡូដីប្រមាណគីឡូដីគេដាក់ហ្នឹងដើម្បីអីគឺគេដើម្បីវាស់វែងថាយើងទៅដល់ណាហើយហើយសល់ប្រមាណទៀតសល់ចិត្តឬក៏ឆ្ងាយសល់ប្រវែងប្រមាណទើបយើងអាចទៅដល់គោលដៅខេត្តដែលយើងចង់ទៅដូចគ្នាជីវិតរបស់ពួកយើងម្នាក់អ្នកជាយុវជនយើងត្រូវតែធ្វើផែនការខ្ញុំលើកទឹកចិត្តធ្វើម៉េចយុវជនហើយជាពលរដ្ឋយើងមានផែនការវាអាចមានទិសដៅជាច្រើនឬក៏ជាទម្រង់នៃការធ្វើផែនការជាច្រើនប៉ុន្តែខ្ញុំគ្រាន់តែចែករំលែកដូចលើកឡើងហ្នឹងថាទិសដៅសមចលហ្នឹងសមចលហ្នឹងបាទសុខភាពមត្តភាពចំណេះវិជ្ជាហើយលុយយើងដាក់ផែនការហ្នឹងធ្វើម៉េចឲ្យសុខភាពយើងល្អជាងមុនណាបាទយើងធ្វើផែនការមត្តភាពហ្នឹងធ្វើម៉េចឲ្យថាក្នុងឆ្នាំនេះស្គាល់មនុស្សល្អល្អបានច្រើនជាងមុន
រាប់អានបណ្ដាញល្អល្អបានច្រើនជាងមុនណាធ្វើមិននៅក្នុងគ្រួសាររបស់យើងមានសុភមង្គលខ្លាំងជាងមុនយើងមានពេលវេលានៅក្បែរក្រុមគ្រួសារឲ្យបានច្រើនជាងមុនបាទដល់ពេលចំណេះវិជ្ជាយើងធ្វើមិនឲ្យចំណេះរបស់យើងពីមួយឆ្នាំទៅមួយឆ្នាំឲ្យវាល្អប្រសើរជាងមុនណាចឹងយើងអាចអានសភៅយើងអាចរៀនបន្ថែមយើងអាចចូលរួមសិក្ខាសាលាអីឲ្យបានច្រើនអីចឹងឡាក់ឡាក់ហ្នឹងសុទ្ធតែជាផ្នែកនៃការដើម្បីពង្រឹងនៅចំណេះដឹងអានកសែតអីឲ្យបានច្រើនមើលសារព័ត៌មានអីឲ្យបានច្រើនអីចឹងឡាក់ឡាក់ដល់ពេលលុយបាទយើងអាចធ្វើផ្នែកនៃការធ្វើមិនឲ្យឆ្នាំនេះលុយសំបានច្រើនជាងឆ្នាំមុនយើងធ្វើមិនអាចថាឆ្នាំនេះរោស៊ីឲ្យបានចំណេញច្រើនជាងឆ្នាំមុនបាទឬវិនិយោគឲ្យបានច្រើនជាងឆ្នាំមុនយើងធ្វើមិនអាចមានទ្រព្យច្រើនជាងមុនអញ្ចឹងយើងអាចផ្ដោតទៅលើ4ហ្នឹងដែលខ្ញុំថាអានឹងវាងាយសង្កាបគ្នាយើងថាមិនចាំបាច់ស្មុកស្មាញយកទ្រឹស្អីមកពីណាពីណីឆ្ងាយហើយយើងធ្វើផែនការពីហ្នឹងទៅហើយសូមចាប់ផ្ដើមពីតូចទៅពីតូចទៅបើយើងអត់ធ្លាប់ធ្វើផែនការធំដុំទេយើងចាប់ផ្ដើមពីតូចទៅដូចខ្ញុំលើកឧទាហរណ៍ហ្នឹងចោលមួយឆ្នាំសិនទៅចង់និយាយថាធ្វើមួយឆ្នាំសិនទៅខុសត្រូវអីចាំយើងមើលហើយត្រូវតែមានការត្រួតពិនិត្យផែនការនឹងជារៀងរាល់សឹងអាជារៀងរាល់ថ្ងៃបើអាចក៏តែបើសិនជាពិបាកទេឬក៏ថាត្រូវការចំណាយពេលវេលាច្រើនទេគឺក៏ត្រូវត្រួតពិនិត្យផែនការអនុវត្តជាក់ស្ដែងនឹងជារៀងរាល់មួយខែម្ដងនៅពេលដែលយើងធ្វើអានឹងបានទៀងទាត់យើងនឹងឃើញថាពីមួយឆ្នាំទៅមួយឆ្នាំយើងមានការរីកចម្រើនជាប់ជានិច្ចហើយយើងមានតួលេខយ៉ាងច្បាស់បាទយើងមានតួលេខយ៉ាងច្បាស់ដែលអាចវាស់វែងដឹងថាគុណភាពជីវិតរបស់យើងមានការល្អប្រសើរសូមអរគុណច្រើនលោកកុកថាដែលបានចែករំលែកបទពិសោធន៍អំពីការរៀបចំផែនការជីវិតដល់យុវជនតាមរយៈសារព័ត៌មានថ្មីៗបាទ